បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាធ្វើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង channel like ឯនៅក្នុង game ដែល game អីនេះ game ថ្មីប្រូទាំងអស់គ្នាហ្នឹងហើយ game នេះគឺ game ថ្មីចាស់ហ្មងហ្នឹងបើសិនជាចង់ download កុំភ្លេចជួយ comment នៅខាងក្រោមមកគឺ game ដែល Rock Again អញ្ចឹងហើយប្រហែលជាអញ្ចឹងហើយហ្នឹងហើយបើសិនជាមិនអានខុសសូមអធិស្ស្រ័យហ្មងចង់និយាយថា game មួយនេះវាសាហាវមែនទែនហ្មងចំចំឡើងរួចឡើងរួចអូខេឡើងឡើងឡើងលឿនលឿនអូខេចង់និយាយវាសាហាវខ្លាំងមែនទែនហើយខ្ញុំដឹងរបៀប download ហ្នឹងគឺតា Android ទេបើ iOS ខ្ញុំអត់ដឹងថាវា download មិនដែរអញ្ចឹងអូខេចាំចូលខ្ញុំខ្ញុំខ្ញុំដឹងចូលមកបាញ់បាញ់អត់មានដឹងត្រូវខុសទេបាញ់យកមកចុះចុះចុះងប់មកហេងប់អូនសុខសួរទៅសុខសួរងប់អូខេងប់ស៊ីបានមកខៀលបាទណាតែឈ្មោះវាដែល Rock Again អញ្ចឹងហ៎ចុះចាំអាចមក hack ហ្គេមទៅមិនចាញ់ចេះ hack វិវបងស្លាប់ហើយចេះរួមវិញចុះអឺណាបោះក្របាយបោះយោអូខេឥឡូវយើងសាក់លបងលេងភាសាទេបាទហ្នឹងហើយអត់អស់ចិត្តទេគឺថាលមៀលគឺថាខប់មែនទេចុះតែបាញ់ដាក់គេហ่ะហើយបាញ់មើលលោកបងមកនេះនេះនេះចិត្តហ្នឹងហើយអូខេប្រដអស់បើសិនជាបញ្ចិត complete ចុច like ម្នាក់មួយមកបាទហើយតើគាត់ថា game មួយនេះវាអត់មានតែ map ទេខ្ញុំអត់ដឹងថាវាមិនដែរវាអត់ទាន់ update ដាក់ឬក៏យ៉ាងម៉េចទេប៉ុន្តែបើតាមខ្ញុំដឹងទៅខ្ញុំគិតថាងប់ដល់ហើយងប់លុយខាងនេះធ្លាក់ធ្លាក់ចុះចុះចុះស្អីស្អីរត់ទៅណាទៅណាបាទណៃប្រូឆ្ងាត់បាត់ឈឹងចំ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 បាញ់បាញ់សាហាវហ៎ប្រូប្រូឯងសាហាវមែនទេមកបាទខ្ញុំមិនសូវជំនាញដែរហ្នឹងគាត់ចំមកអូយងាប់ទៀតលោកព្រះអើយងាប់ទៀតខ្ញុំនិយាយថាកណ្ណងអីដែលកាភ្លើងបាញ់អាកន្លែងចុចបាញ់វានៅខាងស្ដាំខ្ញុំអត់ចេះលេងទេប៉ុន្តែខ្ញុំអត់មានកន្លែងសេរីខនត្រូលអញ្ចឹងហើយវាពិបាកអញ្ចឹងហើយវាអត់ទាន់អាប់ដេតទេប្រទោសគ្នាវូវីហ្គេនវាទើបចេញទេអញ្ចឹងវាពិបាកដែរហ្នឹងហើយហើយខ្ញុំបាញ់ចង់ងល់រហូតហើយវីដេអូនេះខ្ញុំសង្ឃឹមថាខ្ញុំបានផុសតែយ៉ាប់ពេកអត់ចង់ផុសទេអញ្ចឹងបានខ្ញុំពិបាកហ្នឹងចូលម៉ាយបាញ់បាញ់សាហាវចាំចាំចាំមនុស្សបាញ់អត់ណាបាញ់អត់ណាបាញ់អត់ណាងាប់បាទអញខលហូតអូខេតែបាញ់ហើយបាញ់ងប់គ្នាឯងទៅស្បែកងប់គ្នាឯងចាំចាំចាំទៅបូទៅបូទៅបូមកតែរត់រត់ទីណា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 រត់ហើយប្រណចង់ងប់ទៀតញ៉ាតាអានេះវើយងាប់តោះអាមានពីណាគេជួយចិត្តលេងហ្គេមបាញ់គ្នាសាហាវសាហាវអញ្ចឹងហ្នឹងហើយពេញចិត្តស្ដោកហ្មងហ្គេមមួយនេះគឺជួយចិត្តលេងបកកែលេងហ្នឹងហើយគឺថាជួយចិត្តឬថាពេញចិត្តស្ដោកហ្មងតែគាត់ថាខ្ញុំអីចប់ហើយព្រោះមិនបានឃើញបើសិនជាចង់ដឹងច្បាស់អាចលេងបានហ្នឹងហើយវាពិបាកលេងមិនអីមិនតែសบายលេងម្យ៉ាងដែរវាហាឆាប់ងាប់ហើយក៏ឆាប់ព្រោះមិនដែរចំហើយខ្ញុំរត់រហូតទេរោងកុំតបបាញ់ខ្ញុំមើលលោកកន្លែងបាញ់ឃើញអូខេពូពូនេះសិនពូនេះសិន
ងមកបងមកបាញ់បាញ់បាញ់ចាំមកទូកបាយទៀតអូងាប់ហ្នឹងងាប់ងាប់ឡើងឡើងឡើងអូសូសួរមកនេះប្រទោសមកវិញនោះអាអាចាយអឺងាប់ហ្នឹងឈីងាប់បាទទុកចិត្តមកនេះប្រូតណាបាទតាមហើយអូនខ្ញុំអត់ជំនាញមកខាងបាញ់ដែលអារ៉ាប់បាញ់វិញនៅខាងស្ដាំខ្ញុំអត់ចេះជំនាញទេអញ្ចឹងមកខ្ញុំលេងផាប់ជីមដងនោះខ្ញុំចូលទៅខាងឆ្វេងដែរដៃខ្ញុំចាំចាំងថ្ងៃក្រក់មើលចិត្តចាំងថ្ងៃមែនមើលអាឡើងតែសម្លាប់ហើយបាត់បានណាហើយដកបានហ្នឹងខ្លាំងហើយអូនមកយ៉ាជើងខ្លាំងណាស់ទេឡូនលេមិនឈ្នះបងប្រុសតោះចំចំខាងនោះទៀតឡៅរត់ឡៅរត់ទេឡៅតាមជាមើលចំកោមែនបេកោមែនអើទៀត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 អូខេមើលស្ថានភាពសិនបាទណាដាក់ដឹកវាក្រោយអត់សួរមកនេះបាទអូខេខ្ញុំណាខ្ញុំហ្នឹងខ្ញុំនឹងពីណាបានខ្ញុំហ្នឹង player អូខេខ្ញុំអាប់រ៉ាំខៀវចឹងណាអូខេវីដេអូនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់នៃការតាមដានរហូតដល់ចប់ចឹងពួកវីដេអូនេះប្រហែលជាខ្លីមែនទេហ្នឹងហើយអរគុណខ្លាំងមែនទេសម្រាប់ការតាមដានបើសិនជាចង់ download game ហ្នឹងមកលេងកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូហ្នឹងផងអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា